សួស្តីអ្នកទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំនឹងចែករំលែកពីគំនិតរបស់ខ្ញុំនៅក្នុងប្រធានបទនៃវីដេអូនៅពេលនេះខ្ញុំនឹងដាក់ចំណងជើងថាគំនិតអវិជ្ជមានបច្ចុប្បន្នមានមនុស្សជាច្រើនណាស់ដែលកំពុងតែរស់នៅក្នុងសភាពលំបាកលំបិនក៏ប៉ុន្តែពួកគាត់គិតមិនចាញ់មិនដឹងពីផ្លូវដែលត្រូវចេញការពិតវាស្ថិតនៅត្រង់គំនិតរបស់ពួកគាត់ផ្ទាល់ដែលមានគំនិតអវិជ្ជមានច្រើនជ្រុលពេករហូតដល់ឲ្យឱកាសជាច្រើនលបោតចេញពីមុខរបស់ពួកគាត់ទៅខ្ញុំនឹងចែករំលែកនៅគំនិតទាំង5ដែលជាគំនិតអវិជ្ជមានចំពោះខ្លួនឯងហើយអ្នកគួរតែលុបវាចេញពីគំនិតរបស់អ្នកចាប់ពីថ្ងៃនេះតទៅគំនិតអវិជ្ជមានទី1តែងគិតថាខ្លួនឯងគ្មានពេលធ្វើវាទេមនុស្សគ្រប់គ្នាមានពេលវេលា24ម៉ោងដូចគ្នាក្នុងមួយថ្ងៃគំនិតអវិជ្ជមានទី2ចូលចិត្តគិតថាមនុស្សគ្រប់គ្នាសុទ្ធតែគ្រាន់បើជាងអ្នកការគិតថាអ្នកខ្ពស់ជាងគេអ្នកស្មើគេអ្នកទាបជាងគេហើយគេសុទ្ធតែគ្រាន់បើជាងអ្នកគំនិតទាំងអស់នោះគឺជាគំនិតដែលមិនត្រឹមត្រូវឡើយវាគឺជាគំនិតអវិជ្ជមានដែលបំផ្លាញអ្នកមិនឲ្យរីកចម្រើនទៅមុខបានតែប៉ុណ្ណោះគំនិតអវិជ្ជមានទី3បណ្ដាលឲ្យខ្លួនឯងមិនយកឈ្នះលើខ្លួនឯងបានអ្នកតែងតែគិតថាខ្លួនឯងខ្សោយមិនអាចធ្វើរឿងលំបាកបានសម្រេចខ្លួនឯងបានហើយក៏ព្រមជឿលើការគិតអវិជ្ជមានទាំងអស់ហ្នឹងដែលធ្វើឲ្យអ្នកមានអារម្មណ៍ថាខ្លួនឯងអន់ថយជាងអ្នកដទៃគំនិតអវិជ្ជមានទី4ជឿថាខ្លួនឯងជាមនុស្សចាប់ពិបាកចុះសម្រុងជាមួយអ្នកដទៃតាមការពិតទៅពាក្យចាប់គឺការចេញពីគំនិតអវិជ្ជមានរបស់អ្នកមនុស្សគ្រប់គ្នាហ្មងមានចរិតខុសប្លែកពីគ្នាអ្នកអាចខ្សោយម្យ៉ាងតែអ្នកក៏មានចំណុចខ្លាំងម្យ៉ាងដែលគ្មាននរណាម្នាក់អាចដូចអ្នកបានទេអញ្ចឹងអ្នកគួរតែឈប់គិតថាខ្លួនឯងជាមនុស្សចាប់សូមឲ្យតម្លៃលើខ្លួនឯងរាល់តែសកម្មភាពនិងពាក្យសម្ដីដែលអ្នកបាននិយាយចេញទៅគំនិតអវិជ្ជមានទី5ងាយបោះបង់ចោលសមរភូមិទាំងមិនទាន់បានប្រយុទ្ធគំនិតអវិជ្ជមានវាខ្សឹបដាក់ទៅជាអ្នកថាអ្នកគ្មានសមត្ថភាពធ្វើវាទេបើអ្នកមិនព្រមជឿអ្នកនឹងឈ្នះវាឥឡូវខ្ញុំលើកយកទម្លាប់បកឲ្យនៅក្នុងចិត្តអ្នកពោពេញទៅដោយគំនិតអវិជ្ជមានស្ដាប់ហើយអ្នកគួរតែផ្លាស់ប្ដូរទម្លាប់ទាំងអស់នោះចោលដើម្បីជួយឲ្យជីវិតរបស់អ្នករីកចម្រើនដោយអ្នកដទៃដែរនឹងឯទម្លាប់ដែលអ្នកទាំងអស់គ្នាគួរតែលុបចោលគួរតែផ្លាស់ប្ដូរគួរតែចាប់ផ្ដើមបង្កើតទម្លាប់ថ្មីដើម្បីលុបនៅទម្លាប់ចាស់ៗដែលអ្នកទាំងអស់គ្នាបានធ្វើកន្លងមកអញ្ចឹងទម្លាប់ទាំងអស់ហ្នឹងមានដូចជាចងគំនុំចំណែនឈាននេះទម្លាប់ដែលអវិជ្ជមានជាច្រើនដែលបង្កឲ្យអ្នកមានអារម្មណ៍ថាខ្លួនឯងកាន់តែអាប់អោនកិត្តិយសទៅហើយការលេងបណ្ដាញ Facebook ក៏ជាចំណុចអវិជ្ជមានដែរដូចជា friend ខ្លះគាត់ចូលចិត្ត share នៅរឿងដែលអវិជ្ជមានរឿងដែលរន្ធត់រឿងដែលក្នុងសង្គមមានបញ្ហាអីខ្លះគាត់តែងតែ share មករហូតហើយក៏មាន friend ខ្លះគាត់រាប់អានយើងដើម្បីចង់យកយើងធ្វើជាស្ពានចម្លងអីមួយឬក៏ចង់ឲ្យយើងចូលនៅក្នុងតំណែងណាមួយរបស់គាត់តែយើងអត់ដឹងថាគាត់ជាមនុស្សភេទអីគេដូច្នេះហើយ friend នៅក្នុង Facebook ក៏ជាអ្វីមួយដែលនាំឲ្យគំនិតរបស់យើងអវិជ្ជមានដូចគ្នាដែរហើយអ្វីដែលអ្នកទាំងអស់គ្នាគួរតែលុបចោលទម្លាប់ប្រៀបធៀបខ្លួនឯងជាមួយអ្នកដទៃលុបចោលទម្លាប់ជាមនុស្សអាត្មានិយមមិនព្រមជួយនរណាទាំងអស់គិតតែពីខ្លួនឯងតែម្នាក់គត់ពេលអ្នកដទៃរវល់អីក៏អត់មានចិត្តទៅចង់ជួយគេដែរតើតាគេសុំពឹងបានចាប់ផ្ដើមទៅជួយគេអានេះវាជាចំណុចមួយដែលអវិជ្ជមានដែលអ្នកអត់មានបានដុសគំនិតពីក្នុងខ្លួនមកគួរតែថាមើលឃើញចឹងហើយគួរតែជួយឬក៏គិតពីគេដូចជាគិតលើខ្លួនឯងអញ្ចឹងចំណែកគំនិតអវិជ្ជមានវាតាក់ទងនឹងលុយវិញក៏វាមានការយកខុសជាច្រើនដែរមានមនុស្សជាច្រើនគាត់បានគិតថាទ្រព្យសម្បត្តិគឺជាអ្វីដែលល្អហើយក៏មានមនុស្សមួយចំនួនទេស្អប់ខ្ពើមនៅទ្រព្យសម្បត្តិនៅលុយកាក់ជាច្រើនដែលអ្នកដទៃបានមានហ្នឹងដូច្នេះហើយខ្ញុំលើកយកទស្សនៈ2ដែលតាក់ទងជាមួយលុយទស្សនៈទី1គឺយកឃើញថាអ្នកមានជាមនុស្សដែលកំណាញ់មានមនុស្សមួយចំនួនក៏គិតថាអ្នកមានតែគិតអំពីតែលុយធំជាងមនុស្សទៅទៀតនោះអ្នកនឹងមិនអាចបានឡើងទៅដល់
អ្វីដែលអ្នកប៉ងប្រាថ្នាបានទេអ្នករវល់តែខ្លាចអ្នករវល់តែទីទានអ្នកដតីដែលគេមានបានជាងអ្នកទស្សនៈអវិជ្ជមានទី2ដែលតាក់ទងជាមួយនឹងលុយអ្នកអាចចូលថាលុយគឺជាហេតុដែលនាំឲ្យមនុស្សធ្វើអំពើអាក្រក់ប៉ុន្តែតាមពិតទៅអ្នកដែលស្រឡាញ់លុយងប់ងល់ទៅវិញទេដែលជាដើមចងនៃអំពើអាក្រក់ទស្សនៈអវិជ្ជមានអំពីលុយទី3មនុស្សដែលគិតអវិជ្ជមានគិតថាលុយមិនសំខាន់ទេលុយអាចជួយយើងបានពេលដែលយើងមានជំងឺពេលដែលយើងឃ្លានពេលដែលយើងមានបញ្ហានានាសួរថាលុយសំខាន់អត់ពីព្រោះថានៅក្នុងជីវិតយើងបច្ចុប្បន្នគឺយើងយកលុយទៅដោះដូរគ្នាបើសិនជាយើងចង់បានលុយនៅក្នុងការជួយគ្រប់គ្រងលើអ្វីមួយវាអត់ខុសទេក៏ប៉ុន្តែបើយើងគិតថាលុយជារឿងសំខាន់ជាអាទិទេពរបស់យើងជាព្រះរបស់យើងខ្ញុំគិតថាការគិតបែបហ្នឹងគឺជាការដែលគិតខុសហើយការស្រែកឃ្លានលុយវាជាកត្តាមួយដែលមនុស្សគ្រប់រូបតែងតែប្រាថ្នាចង់បានក៏ប៉ុន្តែបើស្រែកឃ្លានខុសរបៀបស្រែកឃ្លានដោយភាពលោភលន់វាជាចំណុចដែលអវិជ្ជមាននៅក្នុងគំនិតរបស់អ្នកទៅវិញទេអូខេខ្ញុំបញ្ចប់ទស្សនៈដែលនិយាយពីលុយត្រឹមហ្នឹងឥឡូវមកនិយាយពីគំនិតដែលយើងមាន2ដែលយើងតែងតែធ្វើជារៀងរាល់ថ្ងៃហ្នឹងនៅក្នុងជីវិតរបស់យើងមួយគឺគំនិតវិជ្ជមានមួយទៀតគឺគំនិតអវិជ្ជមានទាំងពីរនេះបើអ្នកចេះប្រើចេះយកវាមកច្នៃប្រឌិតនោះអ្នកនឹងកាន់តែរីកចម្រើនធំធាត់ប៉ុន្តែបើសិនជាអ្នកមិនចេះយកមកច្នៃប្រឌិតឲ្យបានត្រឹមត្រូវទេវាកាន់តែធ្វើឲ្យអ្នកមិនមានសេរីភាពនៅក្នុងការធ្វើអ្វីមួយបើអ្នកជ្រើសរើសយកមួយវានឹងបាត់បង់មួយអញ្ចឹងបើអ្នកជ្រើសរើសយករឿងវិជ្ជមានចូលមកក្នុងជីវិតរបស់អ្នកនោះរឿងអវិជ្ជមានគំនិតអវិជ្ជមានលែងមានវត្តមាននៅក្នុងជីវិតរបស់អ្នកទៀតហើយដូច្នេះហើយអ្នកត្រូវតែចេះគិតចេះវិភាគឲ្យបានល្អិតល្អន់នៅក្នុងចំណុចណាមួយហើយសុំគិតមុននឹងនិយាយឬក៏ធ្វើសកម្មភាពណាមួយដើម្បីកុំឲ្យខុសនិងចេះគ្រប់គ្រងលើគំនិតរបស់អ្នកឲ្យបានត្រឹមត្រូវកុំឲ្យវាទៅធ្វើអ្វីផ្ដេសផ្ដាសតាមតែអារម្មណ៍របស់វាបើអ្នកចង់ឲ្យខ្លួនឯងជាប្រភេទមនុស្សដែលគិតវិជ្ជមានអ្នកក៏គួរតែចំណាយពេលវេលាអានសៀវភៅឲ្យបានច្រើនស្វែងរកគំនិតថ្មីមកដាក់ខ្លួនជារៀងរាល់ថ្ងៃហើយផ្ដល់ចំណីអាហារដល់ខួរក្បាលតែរឿងល្អដែលអ្នកគិតថាវាគួរតែមកបំពេញនៅក្នុងជីវិតរបស់អ្នកហើយបិទទ្វារនៅគំនិតណាដែលអវិជ្ជមានច្រើនវាចោលទៅទោះបីជាខួរក្បាលរបស់យើងវាជា memory មួយដែលមិនចេះ full ក៏ដោយក៏ប៉ុន្តែយើងមិនគួរណាដាក់គំនិតអវិជ្ជមានចូលមកក្នុងខួរក្បាលយើងច្រើនទេពីព្រោះថាបើសិនជាយើងមានគំនិតអវិជ្ជមានច្រើនគឺវាបំពុលនៅក្នុងខួរក្បាលរបស់យើងនិយាយរួមទៅគំនិតអវិជ្ជមានវាងាយរកបានណាស់តែខ្ញុំសូមឲ្យអ្នកទាំងអស់គ្នាកុំបដ ாய் ឲ្យមានកន្លែងទំនេរទទួលយកគំនិតអវិជ្ជមានច្រើនមកទៀតអីព្រោះតែវាចូលមកដើម្បីមកបំផ្លាញអ្នកលួចយកសេចក្តីសុខចេញពីជីវិតរបស់អ្នកអស់ទៅវិញទេសួរថាគួរតែធ្វើម៉េចដើម្បីលុបចោលគំនិតអវិជ្ជមានហ្នឹងអ្នកគ្រាន់តែបង្កើតទម្លាប់ដែលល្អនៅក្នុងជីវិតជាប្រចាំថ្ងៃដើម្បីឲ្យអ្នកមានសកម្មភាពថ្មីនោះសកម្មភាពថ្មីនឹងដឹកនាំអ្នកឲ្យទៅរកផ្លូវដែលវិជ្ជមានដែលការគិតអ្វីក៏ដោយដែលច្បាស់លាស់ជ្រៅជាងមុនអ្វីដែលអ្នកគួរតែជៀសវាងនៅអារម្មណ៍ដែលខូចចិត្តព្រោះស្នេហារងសម្ពាធពីការងារពីកត្តានៅក្នុងក្រុមគ្រួសារព្រោះទាំងអស់ហ្នឹងវាជាការដែលធ្វើឲ្យអ្នកបាត់បង់សតិវាក៏កើតទៅជាគំនិតអវិជ្ជមានបើអ្នកបើកចិត្តឲ្យវាចូលមកនៅក្នុងចិត្តរបស់អ្នកច្រើនរឿងផ្ដេសផ្ដាសទាំងអស់ហ្នឹងស្របពេលដែលអ្នកកំពុងតែមានអារម្មណ៍ថាខ្លួនឯងអន់ផងក៏វាធ្វើឲ្យអ្នកមានគំនិតអវិជ្ជមានកើនឡើងទ្វេដងអារម្មណ៍របស់អ្នកនឹងមានអារម្មណ៍កាន់តែខូចចិត្តខ្លាំងជាងមុនដូច្នេះហើយគួរតែចេះប្រឡែងគួរតែចេះទទួលយកការពិតបើសិនជាស្នេហាបានចប់ទៅហើយក៏គួរតែបណ្ដោយឲ្យមនុស្សនឹងគាត់ទៅរកជីវិតថ្មីរបស់គាត់ហើយយើងក៏គួរតែចាប់ផ្ដើមនៅជីវិតថ្មីរបស់យើងដែរដូចជារឿងការងារមានការងារខ្លះយើងអាចបកគលឲ្យអ្នកដទៃជួយធ្វើយើងផង
ឬក៏យើងចេះ relax ខ្លួនឯងចេះរកពេលវេលាណាដែលគួរសមសម្រាប់ខួរក្បាលរបស់យើងសម្រាប់រូបកាយរបស់យើងចំណែកនៅក្នុងក្រុមគ្រួសារពេលខ្លះដឹងថាគ្រួសារមួយតែងតែត្រូវការបង្គោលដូច្នេះហើយយើងគួរតែចេះចែករំលែកទៅដល់បុគ្គលម្នាក់ៗនៅក្នុងក្រុមគ្រួសារដើម្បីឲ្យពួកគាត់ជាចំណែកដៃជាចំណែកជើងផ្គុំចូលគ្នាជារូបកាយតែមួយនោះហើយវាជាឥទ្ធិពលនៃក្រុមគ្រួសារដែលមានសុភមង្គលក្តីស្រឡាញ់វាជាបទពិសោធន៍ដ៏អស្ចារ្យបំផុតរបស់មនុស្សវានាំឲ្យយើងឈានទៅផ្សារភ្ជាប់ជាមួយបញ្ញាគ្មានដែនកំណត់អូខេថងចំណុចហ្នឹងខ្ញុំចង់និយាយដែលវាស៊ីជម្រៅទៅលើអារម្មណ៍ស្រឡាញ់វាមានកត្តា3ធំសំខាន់មានអារម្មណ៍ស្រឡាញ់អារម្មណ៍ផ្លូវភេទនិងភាពផ្អែមល្ហែមជាកម្ពូលទាំង3នៃត្រីកោណអមតៈក្នុងការឈានទៅសម្រេចជោគជ័យដែលគេស្គាល់គ្រប់គ្នាក្នុងនាមជាអច្ឆរិយភាពហើយការប្រើប្រាស់កម្ពូលត្រីកោណអមតៈនេះបានគឺទាមទារឲ្យអ្នកទាំងអស់គ្នាចេះប្រើគំនិតវិជ្ជមានទៅលើអារម្មណ៍ទាំង3នេះកាលណាបើអ្នកទាំងអស់គ្នាចេះគ្រប់គ្រងខ្លួនឯងបានហើយអ្នកក៏អាចគ្រប់គ្រងជីវិតរបស់អ្នកទាំងមូលបានដែរមូលហេតុមកពីអារម្មណ៍វាជាការដែលបញ្ជាគំនិតរបស់អ្នកឲ្យគិតទៅលើផ្លូវវិជ្ជមានឬអវិជ្ជមានឧទាហរណ៍បើសិនជាថ្ងៃហ្នឹងពេលហ្នឹងមានមេឃភ្លៀងមនុស្សម្នាក់ក៏គិតផ្លូវអវិជ្ជមានប្រកាសជានិយាយថាអូយភ្លៀងទៀតហើយរកធ្វើអីក៏មិនកើតដែរក៏ប៉ុន្តែមនុស្សម្នាក់ទៀតគាត់គិតវិជ្ជមានវិញប្រកាសជានិយាយថាធ្លាក់ភ្លៀងមិនដែលយូរទេវាគង់តែរាំងភ្លៀងនៅពេលវេលាណាមួយវិញជាមិនខានអញ្ចឹងសួរថានៅពេលដែលមានហេតុការណ៍ណាមួយកើតឡើងតើអ្នកយកគំនិតមួយណាយកមកប្រើប្រាស់គំនិតវិជ្ជមានឬក៏គំនិតអវិជ្ជមានពាក្យសម្ដីរបស់អ្នកវាកើតចេញពីគំនិតនៅខាងក្នុងរបស់អ្នកហើយក្នុងអ្នកនឹងពេញទៅដោយគំនិតអវិជ្ជមានច្រើនការនិយាយស្ដីរបស់អ្នកក៏ចេញមកតែបញ្ហាទាំងអស់គ្មានអ្វីដែលល្អរហូតថាចាំថាបញ្ហានៅលើโลกហ្នឹងអត់មានអ្វីដែលល្អអត់មានអ្វីដែលអាក្រក់រហូតនោះទេដូច្នេះហើយអ្នកទាំងអស់គ្នាត្រូវតែចេះរករនាំងការពារគំនិតរបស់អ្នកទាំងអស់គ្នាកុំឲ្យវាហូរចូលនៅក្នុងជីវិតរបស់អ្នកនៅគំនិតដែលអវិជ្ជមានច្រើនអ្វីដែលជាគំនិតអវិជ្ជមានអាចចូលមកតាមរយៈការស្ដាប់ការមើលការទទួលពីអ្នកដទៃផ្ទេរមកដល់អ្នកការជប់សម្ពាធផ្សេងជាដើមអាហ្នឹងហើយវាជាគំនិតអវិជ្ជមានដែលគេហៅថាគំនិតសម្រាមហើយបើអ្នកមានគំនិតសម្រាមច្រើនការគិតរបស់អ្នកការនិយាយស្ដីរបស់អ្នកការធ្វើសកម្មភាពរបស់អ្នកក៏មានក្លិនស្អុយទៅតាមនឹងដែរហើយឥទ្ធិពលនៃក្លិនស្អុយហ្នឹងវាជះផលដែលមិនល្អមកកាន់ជីវិតរបស់អ្នកអត់មានអ្នកគេចូលចិត្តទេនៅពេលដែលយើងមានក្លិនស្អុយហើយក្លិនស្អុយវាងាយមកប៉ះនៅចិត្តរបស់យើងមែនតើប៉ុន្តែក្លិនក្អូបវិញវាពិបាកនៅក្នុងការប៉ះមកចិត្តរបស់យើងដូច្នេះហើយបានខ្ញុំប្រាប់អ្នកទាំងអស់គ្នាកុំឲ្យធ្វើប្រហែសនៅក្នុងការដែលបដោយឲ្យអាក្លិនហ្នឹងមកប៉ះរូបរាងកាយរបស់អ្នកព្រោះវាជារោគសញ្ញានៃជំងឺអវិជ្ជមានដែលឆ្លងមកភ្លាមហ្មងចឹងនៅពេលដែលនៅចិត្តមនុស្សដែលក្អូបគឺអ្នកមានក្លិនក្អូបនៅពេលដែលអ្នកនៅចិត្តមនុស្សដែលស្អុយគឺអ្នកមានគំនិតដែលស្អុយហើយពាក្យដែលថាស្អុយហើយនឹងក្អូបហ្នឹងខ្ញុំចង់សំដៅទៅលើគំនិតវិជ្ជមាននិងអវិជ្ជមានសូមអ្នកទាំងអស់គ្នាបង្កើតការប្រុងប្រយ័ត្នឲ្យបានខ្ពស់មែនតើដោយដែលយើងការពារការឆ្លងមេរោគ COVID-19 អញ្ចឹងដូចជាពាក់ម៉ាស់បាញ់អកុលអញ្ចឹងនៅពេលដែលយើងចេញទៅក្រៅកុំលាតពីគ្នា1ម៉ែត្រអញ្ចឹងឥឡូវនេះអ្នកទាំងអស់គ្នាដឹងហើយពីការដែលការពារគំនិតអវិជ្ជមានអ្នកទាំងអស់គ្នាត្រូវចាំថាគំនិតរបស់អ្នកទាំងអស់គ្នាយ៉ាងណាវាសនារបស់អ្នកទាំងអស់គ្នានឹងយ៉ាងនោះហើយលុយនៅក្នុងកងធនាគាររបស់អ្នកមានច្រើនឬក៏តិចគឺស្ថិតនៅលើចិត្តនិងគំនិតរបស់អ្នកទាំងអស់គ្នាផ្ទាល់គ្មានពាក់ព័ន្ធនឹងនរណាម្នាក់ទាំងអស់អូខេការចែករំលែកនៅគំនិតរបស់ខ្ញុំដែលមានចំណងជើងថាគំនិតអវិជ្ជមាននៅពេលនេះត្រូវបានបញ្ចប់
បើសិនជាអ្នកទាំងអស់គ្នាមានចម្ងល់អីតាក់ទងនឹងប្រធានបទនេះអ្នកទាំងអស់គ្នាអាចខមមិននៅខាងក្រោមវីដេអូនេះបានខ្ញុំនឹងឆ្លើយតបគ្រប់សំណួរទៅកាន់អ្នកទាំងអស់គ្នាវិញហើយបើសិនជាអ្នកទាំងអស់គ្នាគិតថាការចែករំលែករបស់ខ្ញុំវាមានចំណុចដែលល្អដែលជួយទៅដល់ផ្នត់គំនិតមិត្តភ័ក្តិរបស់អ្នកឬក៏បងប្អូនរបស់អ្នកទាំងអស់គ្នាអញ្ចឹងសូមជួយចុច share ទៅកាន់ពួកគាត់ដើម្បីឲ្យពួកគាត់បានដឹងពីគំនិតថ្មីៗទាំងអស់នេះផងហើយខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាដែលបានស្ដាប់ឮវីដេអូនេះអ្នកទាំងអស់គ្នានឹងចាប់ផ្ដើមដកខាត់ខ្លួនឯងផ្លាស់ប្ដូរពីគំនិតអវិជ្ជមានមកជាគំនិតវិជ្ជមានវិញដោយចាប់ផ្ដើមលុបបំបាត់នៅទម្លាប់ចាស់ៗជាច្រើនដែលអ្នកទាំងអស់គ្នាធ្លាប់បានធ្វើពីមុនមកហើយដាក់ពេលវេលាក្នុងការបង្កើតនៅទម្លាប់ថ្មីដើម្បីចេញសកម្មភាពថ្មីៗហើយសកម្មភាពថ្មីនឹងដុសពន្លកនៅក្នុងខែឆ្នាំណាមួយដែលអ្នកទាំងអស់គ្នាបានកំណត់ទុកបើសិនជាអ្នកទាំងអស់គ្នាគិតថាវីដេអូនេះល្អសូមជួយចុច like សូមជួយ subscribe នៅ channel របស់ខ្ញុំម្នាក់មួយហើយបើសិនជាអ្នកទាំងអស់គ្នាត្រូវការសៀវភៅអានអ្នកទាំងអស់គ្នាអាចចូលទៅកាន់ page របស់ខ្ញុំបាន page របស់ខ្ញុំមានឈ្មោះថាអានសៀវភៅជួយពង្រីកគំនិតនៅក្នុង page របស់ខ្ញុំមានចែករំលែកជាគំនិតជារៀងរាល់ថ្ងៃតែម្ដងហើយនៅក្នុង YouTube channel របស់ខ្ញុំមានអានជាសៀវភៅខ្ញុំមានចែករំលែកជាគំនិតជារៀងរាល់ពេលផងដែរហើយនៅក្នុងវីដេអូនេះក៏មានឧបត្ថម្ភពីក្រុមហ៊ុន AISTV Shopping ដែលមានឧបករណ៍ផ្ទះបាយអាហារញ៉ាំអ្នកទាំងអស់គ្នាអាចចូលទៅកាន់ page ក្រុមហ៊ុនបានខ្ញុំនឹងដាក់ link page នៅខាងក្រោមវីដេអូនេះឥឡូវនេះនៅក្នុង page របស់ខ្ញុំមាននាំចូលសៀវភៅកូនក្មេងដែលជាភាសាបរទេសភាសាអង់គ្លេសហើយនៅក្នុងឈុតនោះមានសៀវភៅ50ក្បាលនៅក្នុងនោះមានរឿងច្រើនមែនតើអាចអានឲ្យកូន